ប្រមាណ 100 គ្រួសារបានប្រតិកម្មនឹងសម្ដែងការមិនពេញចិត្តចំពោះកសិដ្ឋានចិញ្ចឹមទានៅក្នុងក្រុងប៉ោយប៉ែតនៃខេត្តបន្ទាយមានជ័យបង្កក្លិនស្អុយប៉ះពាល់ដល់ប្រជាពលរដ្ឋប្រមាណជាង 100 គ្រួសារបានប្រតិកម្មនឹងសម្ដែងការមិនពេញចិត្តចំពោះកសិដ្ឋានចិញ្ចឹមទាមួយកន្លែងកណ្ដាលក្រុងប៉ោយប៉ែតបង្កក្លិនស្អុយប៉ះពាល់ដល់ការរស់នៅប្រចាំថ្ងៃ ប្រភពដដែលបន្តថាក្រោយមកពូគាត់នាំគ្នាទៅប្តឹងលោកមេភូមិបានកោះហៅនិងណែនាំដល់ម្ចាស់កសិដ្ឋានឲ្យបដូរទីតាំងជាវៀងបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋតែម្ចាស់កសិដ្ឋានបាននិយាយថាបើចង់ឲ្យគេបដូរទីតាំងលុះត្រារកទីតាំងថ្មីឲ្យគេមកទើបគេបដូរលោកសេងឡុងមេភូមិគីឡូម៉ែត្រលេខ 4 បាននិយាយថាចំពោះម្ចាស់ទីតាំងខាងលើក្រោយត្រូវបានលោកកោះហៅធ្វើការណែនាំជាច្រើនលើកតែនៅតែមិនព្រមស្ដាប់ លោកបានរាយការណ៍ទៅខាងសង្កាត់រួចរាល់ហើយហើយបច្ចុប្បន្ននៅចាំតែខាងសង្កាត់មានវិធានការវិញម្ដងសូមបញ្ជាក់ថាទីក្រុងប៉ោយប៉ែតគឺជាទីក្រុងជាប់នឹងព្រំដែនប្រទេសថៃដំឡៃមិនទាន់មានហេដ្ឋារចនាសម្ព័ន្ធត្រឹមត្រូវនោះទេតែសម្បូរទៅដោយមនុស្សមកពីខេត្តផ្សេងរស់នៅយ៉ាងច្រើនដែលងាយនឹងរងផលប៉ះពាល់ពីបរិស្ថានដោយសារមនុស្សជាអ្នកបង្កើត